ថៅកែទីហ៊ានស៊ីឈ្នួររុស្ស៊ីវេកណឺបញ្ឈប់ការបះបោរយល់ព្រមរស់នៅនៅប្រទេសខ្លួននៅបេឡារុស។ថៅកែក្រុមហ៊ុនទីហ៊ានស៊ីឈ្នួររុស្ស៊ីវេកណឺលោកយេវហ្គេនីប្រីហ្គោស៊ីនបានបញ្ជាឲ្យកម្លាំងរបស់លោកបញ្ឈប់ការធ្វើដំណើរឆ្ពោះទៅកាន់ទីក្រុងមូស្គូដើម្បីបញ្ជាការបង្ហូរឈាមដាក់គ្នាហើយយល់ព្រមរស់នៅនៅប្រទេសខ្លួននៅក្នុងប្រទេសបេឡារុស។ នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានASP នៅថ្ងៃអាទិត្យទី25ខែមិថុនាឆ្នាំ2023នេះបើតាមលោកព្រីហ្គោស៊ីនខណៈទីហ៊ានស៊ីឈ្នួររបស់លោកកំពុងស្ថិតនៅចម្ងាយត្រឹមតែ200គីឡូម៉ែត្រពីរដ្ឋធានីមូស្គូលោកផ្ទាល់បានសម្រេចចិត្តការពីថ្ងៃសៅរ៍ម្សិលមិញដកកម្លាំងត្រឡប់ទៅកាន់បន្ទាយវិញដើម្បីបញ្ជាការកាប់សម្លាប់គ្នា ដោយមានស្មារតីទទួលខុសត្រូវក្នុងការបញ្ជាគុំឲ្យជនជាតិរុស្ស៊ីកាប់សម្លាប់គ្នាយើងបានដកអំឡាំងរបស់យើងត្រឡប់ចូលបន្ទាយវិញនេះជាការគូបញ្ជាក់របស់លោកព្រីហ្គោស៊ីនគូបញ្ជាក់ថាការពីថ្ងៃសៅរ៍ម្សិលមិញលោកព្រីហ្គោស៊ីនបាននិយាយថាក្រុមអ្នកប្រយុទ្ធវេកណឺខ្ទង់ 25,000នាក់បានឆ្លងពីអ៊ុយក្រែនចូលក្នុងប្រទេសរុស្ស៊ីនៅឯទីក្រុងរូស្ទើភាគខាងត្បូងដើម្បីឆ្ពោះទៅស្វែងរកយុត្តិធម៌នៅទីក្រុងមូស្គូក្រោយលោកចោទថារដ្ឋមន្ត្រីការពារជាតិបញ្ជាឲ្យបើកការវាយប្រហារសម្លាប់ទាហានស៊ីឈ្នួររបស់លោកក្នុងប្រទេសអ៊ុយក្រែន។ទីភ្នាក់ងារសន្តិសុខក្នុងស្រុក FSB របស់រុស្ស៊ីក៏បានចាប់ផ្ដើមបើកការស៊ើបអង្កេតព្រមទាំងប្រឆាំងនឹងលោកព្រីហ្គោស៊ីនផងដែរសម្រាប់ការអំពាវនាវឲ្យមានការបះបោរប្រដាប់អាវុធនៅក្នុងប្រទេស ដែលជាបទល្មើសអាចប្រឈមនឹងការជាប់ពន្ធនាគារសរុបរហូតដល់20ឆ្នាំ។បន្ថែមពីលើនេះប្រធានាធិបតីរុស្ស៊ីលោកពូទីនក្នុងថ្ងៃដ៏ដែរនោះដែរបានចេញមុខថ្លែងសារជាបន្ទាន់មួយទៅកាន់ប្រជាជាតិដោយប្រមានកំទេចក្រុមបះបោរប្រដាប់អាវុធបើទោះជាលោកមិនបានលើកចំឈ្មោះលោកព្រីហ្គោស៊ីនក៏ដោយ យ៉ាងណាក៏ដោយនៅទីបំផុតទៅលោកព្រីហ្គោស៊ីនបានយល់ព្រមដកកងកម្លាំងក្រោមកិច្ចចរចាសម្រុបសម្រួលពីលោកលូកាសិនកូក្រោយប្រធានាធិបតីបេឡារុសរូបនេះបានបើកកិច្ចសន្ទនាជាមួយលោកពូទីន។ការិយាល័យប្រធានាធិបតីបេឡារុសបានឲ្យដឹងថាលោកព្រីហ្គោស៊ីនបានទទួលយកសំណើរបស់លោកលូកាសិនកូនិងយល់ព្រមបញ្ចប់សកម្មភាពបះបោររបស់ខ្លួនជាមួយការផ្តល់ជូននៅការធានាសន្តិសុខសម្រាប់ទាហានវេកណឺរួមទាំងមេរបស់ពួកគេ។ ចំណែកវិមានក្រុមឡាងបានបញ្ជាក់ថាការស៊ើបអង្កេតប្រឆាំងនឹងលោកព្រីហ្គោស៊ីនក៏ត្រូវបានទម្លាក់ចោលរីឯទីហានដែលចូលរួមក្នុងការបះបោរត្រូវបានលើកលែងទោស។